អរេអើជួយទីពិសេសអ្នកលេងទូរស័ព្ទជួយម៉ូតូបដាលេងទូរស័ព្ទបដាវាល្អសុវ័យណាអូមិនធ្លាក់កាប់មកក៏ចេះវាធ្លាក់ដែរកាប់មុខមិនហោះនឹងហោះស្ទុយចឹងចឹងហ្មងនេះរបៀបចឹងចឹងណាហេអាមីក៏ទៅមកហើយក៏ម្លេះទៅចាប់ទៅចាំមកអញស្លាញ់ពូជិះទូរស័ព្ទអត់ទេបងប្អូនឲ្យជួយទូរស័ព្ទមិនណាឲ្យអាម៉ៃទៅយកតិចជួយចាំបើបកែលេងអីគេលេងហ្គេមលើម៉ូតូមិនលេងហ្គេមក៏លេងអីគេអាម៉ៃអ្នកលេងបងខ្ញុំប៉ៅទូរស័ព្ទមិនខោះមិនហ៎អូអាយចាប់បាត់ហើយមិននឹកស្មានថាមើលបាយហ្គេមអាលុបផ្លាប់ហើយអូបាយតិចបាត់ហើយមើលមើលបាយហើយអូមានសបោអីណែបងមានសបោទៅឯណែណែមកបោលេងទៅដែរធីមតូបដាលេងទៅដែរលេងហ៎មានលេងយកពីណាមិញអញលឺទៅលេងមិញលឺកធិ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 កឥឡូវបាយអត់មានកន្លែងត្រូវកន្លែងណាអត់ត្រឹមចឹងសិនឥឡូវជួយទៅកុំអាបោបាយបោតែជុចជឹងទៅអរិយចាំពេលនេះសិនចាំបោបោសរមចឹងមើលសាបោសរមចឹងបោមើលខ្ញុំអត់មានសរមបាយកាមេរ៉ាដល់បាយគេដល់អត់មានសរមបាយឯងមិញប៉ឹងឡើងហោះឡើងស្ទុយហ្នឹងដូចគេបោះខ្លែកអឺកាមេរ៉ាមើលជួយឡើងកាមេរ៉ាពុតអីឯងបាយកាមេរ៉ាថ្ងៃក្រោយរៀនជិះចិត្តជិះម៉ូតូបារាជិះទូរស័ព្ទបារាហ្នឹងលទ្ធផលលទ្ធផលជិះទៀតបាយបោទេចាំលោកកន្លែងជិះបោទេចាំចាំដូចាំបោមកទេបោនឹងជិះតែបន្តិចកែងឯងត្រូវហើយអានេះបាយយូរកែងនេះនេះអាមិញអាមិញប្រេះមិញនេះនេះអានេះអរេនាងខ្វាយដល់ឥឡូវហ្នឹងបាក់ខំមានឯងសមអរេអើជួយទីពិសេសអ្នកលេងទូរស័ព្ទជួយម៉ូតូបដាលេងទូរស័ព្ទបដាវាល្អសុវ័យណាអូមិនធ្លាក់កាប់មកក៏ចេះវាធ្លាក់ដែរកាប់មុខមិនហោះនឹងហោះស្ទុយចឹងចឹងហ្មងនេះរបៀបចឹងចឹងណាហេអាមីក៏ទៅមកហើយក៏ម្លេះទៅចាប់ទៅចាប់មកអញស្លាញ់ពូជិះទូរស័ព្ទអត់ទេមិញស្មានតែស្មានទូរស័ព្ទហ្នឹងអត់បានកាន់ហ៎មាននឹងស្មានតែទូរស័ព្ទកាន់ណាហើយឆោតដល់ឡាហើយមួកពីណាគេសំខាន់មែនមួកយកមកអឺដសារតមួកហ្នឹងហើយតែដាក់សូមមើលបានសូមកាហ្វេអីមើលសូមចោលបលែងមួកចោលអើបលែងទូរស័ព្ទចោលចាប់មួកហ្នឹងបានសបោផង